ញ៉ាំប្រៃពេកពីប្រៃពេកមកណាខ្ញុំចង់និយាយប្រៃមិនទេណាគេឃើញថាឫខ្លីគេឃើញថាអ្នកនោះ 20% ស្លាប់មុនអ្នកដែលញ៉ាំផ្សាឡើយខ្ញុំចង់ជំរុញដំណឹងថ្មីថ្មីម្ដងទៀតថានិយាយដល់ឃ្លីខ្ញុំចង់និយាយអ្វីឆ្ងាយបងប្អូនណាណាដំណឹងថ្មីថ្មីថ្មីមួយទៀតថ្មីនេះគឺថាបងប្អូននិយាយដល់បានប៉ុន្តែមិនមែនដល់ដល់គេការសិក្សានៅប្រទេសអង់គ្លេសគឺថាបើបងប្អូនណាញ៉ាំប្រៃពេកគេណាគេណាបងប្អូនពេកញ៉ាំប្រៃពេកពីប្រៃពេកមកណាខ្ញុំចង់និយាយប្រៃមិនទេណាគេឃើញថារឃ្លីគេឃើញថាអ្នកនោះ 20% ស្លាប់មុនអ្នកដែលញ៉ាំផ្សាកំភៃពេកណាប៉ុន្តែគួរតែខ្ញុំនិយាយដដែលទេព្រោះថាប្រៃធ្វើឲ្យបេះដូងដើរញាប់ធ្វើឲ្យឈាមឡើងបាទអម្លោះយើង 20% បងប្អូនគេសិក្សាទៅលើកលាស់លៀននៅប្រទេសអង់គ្លេសកលាស់លៀនអាយ៉ាច្រើនណាស់មើលទៅជាកលាស់លៀនមើល 20% ស្លាប់មុនអាយុអាយ៉ាគួរតែបន្ថយសាបដល់នៅបងប្អូនណាកំពុងខ្ញុំនេះខ្ញុំនិយាយការពិតណាអ្នកញ៉ាំប្រៃខាងខ្ញុំអត់បាទអញធ្វើម៉េចការពិតឥឡូវប្រហែលខ្ញុំនិយាយដដែលចុះមួយឆ្នាំមួយឆ្នាំស្លាប់ដោយសារកាំងបេះដូងច្រើននៅបងប្អូនរហូតដល់ទៅ30,000នេះណាប្រទេសអង់គ្លេសបងប្អូនយើងក៏ច្រើនដែរតែបើយើងស្រុកយើងអ្នកណាបងប្អូនមានលទ្ធភាពទិញអាមួយអត់ឯងអត់ឆក់ណាអត់ឆក់ស្អីភ្លើងឲ្យយើងញ៉ាំអានេះមិនមែនយីលេងប៉ុន្តែតាមពិតរោងចក្រនៅអីត្រូវមានអានឹងកាលណាតែពឹបឡើងគេឆក់អានឹងនៅបេះដូងដើមមកវិញតែឆក់ភ្លើងណាហ្នឹងអានឹងគេថាភាកច្រើនបើមានអានឹងបើអត់អានឹងទេភាកច្រើនយើងទៅហ្នឹងរស់ភាកចិន 5% ទៅអត់ចាតែបើយើងមានអសិក 75% នេះយីលេងជាតម្លាញ់ណាមកពួកវិជិងកាលណាបេះដូងវិកាំងយើងច្រើនអគិសនីទៅបេះដូងដើមមកវិញហើយអ្នកអស់នឹងទៀតអាបេះដូងអស់សាច់បេះដូងវាថាវាងាប់ណាពីអំពីពីពេទ្យវាពីអីស្គីមីកហានីកាបេះដូងងាប់ណាវាប្រមាថទៀតហើយមកពិភពលោកយើងច្រើនណាអ្នកមានរោគនឹងហើយបេះដូងវាខ្សោយសោយអាសាកោសិកាបេះដូងនឹងគឺម៉ាស៊ីនបូមទឹកខ្ញុំនិយាយថាម៉ាស៊ីនបូមទឹកណាវាខូចកាលកោសិកាយកន្លែងណាខូចបេះដូងខ្សោយមែនអានឹងគឺថានៅពិភពលោកយើងច្រើនណាស់ដូចមើលខ្ញុំប្រមាណឆ្នាំមុនខ្ញុំភ្លេចបាននឹងខ្ញុំនិយាយជំរាបបងប្អូនប្រហែលជា10លានអ្នកជាងមួយឆ្នាំមួយឆ្នាំ10លានអ្នកជាងអ្នកបញ្ហាតែកាំងដែលដូនតើវាដូចដូនវាដូចមិនសិនមុំទឹកតែវាខូចកន្លែងហ្នឹងខូចកន្លែងខ្សោយតែដូនខ្សោយនេះមិនខ្សោយដោយសារសង្សារបែកចិត្តទេបងប្អូនណាអានេះខ្សោយដោយសារតែបេះដូងតែម្ដងសាច់បេះដូងវាងាប់បងប្អូននឹងអានេះឲ្យយល់បងប្អូនយល់តែ packet បាន 16% ហ្នឹងនិយាយ 16% វាច្រើនមែនតើណាបាទអានេះបងប្អូនត្រូវពុយយើងខ្ញុំនិយាយរឿងមួយទៀតអានេះខ្ញុំចេះតែបែកខ្ញាច់អានេះការពិតប្រមកខ្ញុំមានខ្មែរនិយាយតែម្នាក់ខ្មែរយើងក៏មានជនជាតិគេក៏មានជនជាតិវៀតណាមក៏មានសិតតែមិត្តភក្តិចិត្តដឹកដូចគ្នាមកតាំងពី3ខ្ញុំបើក Pharmacy 3ពេលឆ្នាំមកខ្ញុំមុនដំបូងគេដូរសផ្ទះបេះដូងហើយវាជាអំណិតខែឯកទេសខាងបេះដូងគេថាអ្នកឯងរស់មិនបានយូរប្រហែលទេ6 7 8ឆ្នាំទេត្រដូងទាំងយ៉ាងម៉េចឯងកាលនោះវិទ្យាសាស្ត្រអត់ជឿលឿនមានអីឆ្នាំថ្មីថ្មីមកទៅខ្មែរយើងម្នាក់ប្រហែលជាប្រហែល6ខែមកនេះឆ្នាំ6 7 8ខែដូរសផ្ទះម្ដងទៀតបានដូរសផ្ទះបេះដូងបងប្អូនបាយទិញបេះដូងវាបេះដូងនោះមានសផ្ទះ4បើបាត់ដែរដូចទឹកទ្វីណាណានឹងមួយគាត់សំណាងដោយសារវ័យដោយសារនៅបន្ទាយពេទ្យម៉ូណេសយូនីនៅប្រទេសខេបីតូរីយ៉ានេះដែលខ្ញុំជួយរលួយដែរនេះ
គេហៅមក Monash Heart Hospital នេះតើគាត់មាន8ខ្ញុំជាទីប្រឹក្សាលើគេ6នាក់អញ្ចឹងតើបាទគេហៅថា Monash Heart Foundation ចង់បានអីគេតែទៅសួរយើងហើយយើងទៅលុយជូនគេសាស្ត្រាចារ្យគេមកហាញគេថាគេចង់បាននេះនេះនេះអាយ៉ាល្អមែនតើមួយនឹងមិនសិនដូចវាអញ្ចឹងតែខ្ញុំប្រាប់បងប្អូននេះទីបានសិនដាក់នៅ KC Hospital មិនសិនវាអូតូម៉ាទិកកុំព្យូទ័រទាំងអស់ robot តែពីបេះដូងនេះវិញមន្ទីរពេទ្យMonash បេះដូងនេះគឺអស្ចារ្យជាងគេក្នុងពិភពលោកព្រោះខ្ញុំធ្លាប់ធ្វើការនៅ1984រហូតដល់91ខ្ញុំឃើញតាមដំណើររហូតហើយខ្ញុំមានតំណាក់តំណងឥឡូវនេះម៉ាស៊ីនក៏ធំធំហើយម៉ាស៊ីនគឺស៊ីសែនអស់ហើយហើយនិយាយពីរឿងមួយម្នាក់នេះទៅចោះដល់ចិត្តដល់តាំងពីឆ្នាំគាត់មកពីអ៊ីតាលីឯងប្រពន្ធគាត់ទៅនីគាត់អ៊ីតាលីគាត់វៀតណាមទៅអ៊ីតាលីចេះអ៊ីតាលីរលីដល់នេះប្រពន្ធជាជនជាតិចិនដូចខ្ញុំដែរណាណាអាចជនវៀតណាមទៅនីគាត់មកណាហើយតាំងពីនឹងមកឥឡូវបេដូគាត់យ៉ាប់អាស្ទះនឹងវាដល់វាបាក់បិទបាក់យូរទៅនឹងយើងសម្លាំងយើងត្រូវគិតណាអាបេដូវាដល់អត់ឈប់ទេថ្ងៃថ្ងៃគាត់គាត់គ្នាបុបបុបរកលៀនដល់មកហត់តែតែប៉ុន្តែបេដូវាចេះសម្លាក់បុបសម្លាក់តិចបុបសារ៉ាប្រេតតែគាត់នឹងគេត្រូវបដូរគេត្រូវបដូរអត់ទៅមកណាទៀតបាននេះនេះខ្ញុំនិយាយរឿងនេះគឺរឿងមួយដែលតែគួរឲ្យអភ័ក្រផៅណាមុននឹងគាត់ទៅគាត់ថាគាត់ខ្ញុំឃើញខ្ញុំខំរលុយជូនទី8ដុល្លារខ្ញុំផ្សេងទី8បេះដូងទៀតគាត់ជូនខ្ញុំ1000ដុល្លារភ្លាមណាហើយគាត់ទៅពេទ្យទៅគី8ហើយខ្ញុំក៏ចាំបន់ព្រះណាចាំមើលថាយ៉ាងម៉េចដល់ប្រពន្ធមកខែខ្លះអត់ឮដំណឹងសោះថាចុងយ៉ាងម៉េចចេះប្រពន្ធក៏ដៃមកជួបខ្ញុំទៀតដូចប្រមាណមួយខែកន្លះជាងឯង17អាទិត្យខ្ញុំភ្លេចបាត់ប្រមាណមួយខែកន្លះជាងតើខ្ញុំមើលបាទដល់តែមកមិញក៏គាត់តែចេញពីពេទ្យមកក៏ជួបខ្ញុំភ្លាមគាត់និយាយថាគាត់រស់គាត់ស្លាប់ពីរដងគេជួយគាត់រស់មកវិញអានេះនិយាយប្រាប់ត្រង់និយាយក្នុងករណីថាបងប្អូនថែទាំខ្លួនណាព្រោះយើងមិនអាចជួលគេឈឺជំនួសយើងបានទេមិនជួលគេស្លាប់ជំនួសយើងបានទេអានេះខ្ញុំជម្រាបបងប្អូនប៉ុន្តែខ្លួនខ្ញុំតែទៅភ្លេចខ្លួនឯងដែរនិយាយត្រង់និយាយត្រង់ទៅចាំកំហុសខ្ញុំដែរនិយាយតែកុំសោះបើកុំធ្វើតម្រាប់ខ្ញុំធ្វើមិនតាមតែខ្ញុំជម្រាបបងប្អូនខ្ញុំនិយាយពីរឿងនេះគឺខ្ញុំជាក់ជាក់ស្ដែងមកពេលវាបេះដូងដូចស្ទះស្អាប់តែឃើញអាសិតបេះដូងគាត់ទៅសៃឈាមនឹងចាំបេះដូងអា coronary artery វាឈឺវាអាតែសៃបេះដូងឈាមក៏ហមចាំបេះដូងស្ទះ3រុនមកស្ទះ3ទៅសៃបងប្អូនគិតមើលគាត់ក៏អត់ឈឺដែរហើយវាចាំទឹកក៏ភ្ញាក់មកស្ទះដោយសារខ្លាញ់ហ្នឹងហើយគាត់មិនធាត់មិនអីត្រូវដូរអាទៅសៃឈាមបេះដូងនោះ3នឹងទៀតគេហៅ bypass មកហើយមកយប់មួយថ្ងៃប្រហែលខ្ញុំភ្លេចទៀតមិនប្រាប់ខ្ញុំដូចមួយថ្ងៃជាង2ថ្ងៃក្នុងនេះណាប្រហែលថ្ងៃនៅក្នុងកន្លែងវះកាប់ហ្នឹងណាគេប្រងតែប្រហែលតែ10ម៉ោងទៅជាប្រហែលថ្ងៃក្នុងនោះដើម្បីជួយឲ្យណាដល់ទៅក្នុងកន្លែងវះកាប់ហើយគេយកទៅកន្លែង ICU ទៀតប្រហែលនាទីទៀតហើយគាត់តែស្លាប់ពីរដងគេជួយរស់មកវិញណាគេគាត់មកវិចាំនឹងក៏ស្ងាយខ្លួនឯងដែរថាអត់សង្ឃឹមណាស់ចាប់តបានរួមមកវិញដូរស្ទះបេះដូងហើយដាក់អា bypass ណាគេហៅ bypass bypass មានន័យថាយើងអារុនស្ទះយើងធ្វើអត់ការទេបេះដូងយើងទិញបេះដូងជូតមកមើលលេងយើងមិនអាចទេមិនអាចធ្វើអីបានមានតែធ្វើស្ពានចម្លងឯងអាស្ទះទុកវាចោលនឹងចោលហើយស្ទះនឹងខ្ញុំសុំទៅសារយើងវាបេះដូងហើយយើងដូរស្ទះវិញដាក់ខ្ញុំសុំសរសើរមកអ្នកឯកទេសឥឡូវនេះអានឹងគេថាគាត់យល់រំឡងទៀតអញ្ចឹងព
2ដងរួច2ដងហើយគាត់មកជួបខ្ញុំខ្ញុំអស្ចារ្យនិយាយត្រង់ហើយខ្ញុំមើលថ្នាំសង្កូវគាត់ជួយកម្មក៏ត្រូវណាលើកបោះអានេះរឿងនេះសិនដំណឹងថ្មីថ្មីសិនបាទខ្ញុំជួបប្រធានបတ်យើងខ្ញុំនិយាយដល់ខ្លីដំណឹងថ្មីថ្មីអញ្ចឹងបងប្អូនត្រូវប្រុងប្រយ័ត្នបន្តិចក្នុងការហូបចុកក្តីអីក្តីពួកយើងពាក្យខ្លះខ្ញុំនិយាយលេងថាបើធម្មជាតិมันបង្កើតយើងទេយើងកុំសូវញ៉ាំវាច្រើនពេកតែអាណាបង្កើតធម្មជាតិបង្កើតមកយើងញ៉ាំវាច្រើនចុះវាមិនអីអានេះនិយាយទូទៅណាដូចស្រុកខ្មែរយើងថាឥឡូវនេះគេមាន strawberry គេមាន cherry គេមានអីខ្ញុំផ្លែឈើស្រុកខ្មែរក៏ dear cherry គាត់តែខុសតែឈ្មោះខុសតែផ្លែឈើតែប៉ុន្តែជាតិវីតាមីននេះ dear cherry អានេះចំពោះខ្ញុំបងប្អូនបាទកុំថាខ្ញុំចេះនិយាយផឹកចំពោះខ្ញុំយល់ឃើញយ៉ាងម៉េចនេះផ្លែព្រីវាដូចតែ cherry នៅស្រុកនេះយល់អស់នឹងឡើយបងប្អូនតែផ្លែស្អីផ្លែព្រូដូចតែម៉ង់ឃុតដែរនេះម្ល៉េះវា dear cherry ក្នុងគ្រួសារតែមួយផ្លែទាំងមួយទៅត្រៃបែបជូប្រៃជាមួយទៅបែបជូអូស្ត្រាលីវាខុសគ្នាតែមួយវាផ្អែមមួយញ៉ាំទៅរមាស់កបើកុំគិតអាហ្នឹងតែនិយាយពីផ្លែឈើទាំងអស់ស្រុកយើងល្អដូចគ្នាដូចខ្ញុំនិយាយចឹងសឡំហូបហាយើងចឹងបើយើងត្រូវគិតថាបើធម្មជាតិបង្កើតមកយើងញ៉ាំច្រើនចុះបើយើងបង្កើតខ្លួនឯងអានឹងញ៉ាំបន្ថយកុំញ៉ាំរាល់ថ្ងៃតែផ្ទួនផ្ទួនវាមាននឹងមានបញ្ហាអានេះការពិតមកខ្ញុំនិយាយលេងមែនប៉ុន្តែការពិតបងប្អូនហ្នឹងអាហ្នឹងគេថាយើងខ្ញុំនិយាយពពលោកមកលៀនអ្នកមកខណ្ឌរូបបេះដូងអានេះនៅព្រួយបារម្ភមែនតែខណ្ឌរូបបេះដូងនឹងបងប្អូនមានប្រមាណភាគរយឥឡូវនេះចាស់ណាស់បងប្អូនណាដូចមើលខ្ញុំចាំខណ្ឌរូបបេះដូងរូបបេះដូងនេះគេទូទៅទាំងរូបបេះដូងទាំងកង់ទាំងបេះដូងទាំងនេះទាំងនោះទាំងអស់ថាយូវ៉ាស្កុលឌីស៊ីនដូចជា31កណ្ដោះសញ្ញា60%មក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 នឹងអំឡាការស្លាប់នឹងគឺដោយសារនឹងគឺច្រើនភាគរយឥឡូវខ្ញុំជម្រាបឲ្យខ្លីទៀតរោគដែលស្លាប់ជាងគេក្នុងពិភពនេះគឺ5រោគ5រោគឲ្យបងប្អូនចាំពីកន្លែងហ្នឹងព្រោះយើងត្រូវថែទាំតិចមែនថាអូយើងញ៉ាំ McDonald's មួយថ្ងៃទេមួយខែក៏ញ៉ាំ McDonald's វានឹងបញ្ញាមែនទេបើរាល់ថ្ងៃយើងវាមិនយល់ទេយើងមកយកនេះចង់ឲ្យបងប្អូនយល់ណាស្អីទៅ McDonald's នេះទៅ KFC ស្អី Hungry Jack ស្អី Salami ស្អីទៅហែមអីណាឲ្យយល់ទេមែនថាយើងមិនញ៉ាំទេយើងញ៉ាំប៉ុន្តែកុំញ៉ាំរាល់តែថ្ងៃឃើញវាថោកវាឆ្ងាញ់អានេះវាជាបញ្ហាដែរយើងនៅផ្ទះយើងត្រូវទូត្រាវាខ្ញុំនិយាយតដែរឡើយទៀតទី1រោគដែលស្លាប់មុនគេបងអស់គឺរោគបេះដូងហ្នឹងច្រើនគ្នានៅពិភពលោកយើងអូស្ត្រាលីចឹងទី2មហារីកទៅវិញមែនមែនទី1គឺរោគបេះដូងហ្នឹងមកកាំងបេះដូងទៅបើទៅវាអត់ស្រួលអត់អីទេចែកឋានទៅវាទៅឋានសុខបាទបញ្ហាដែលព្រួយបារម្ភជាងគេវានៅគេហៅដើដើខ្មៃហៅថាដើដើព្រមទៅអានេះបបាក់មិនក៏ខ្ញុំថាអញ្ចឹងខ្ញុំលីលីងងីនេះខ្ញុំលីមួយម្នាក់ថាកាំងបេះដូងប្រយ័ត្នបបាក់ណាស់អាកាំងបេះដូងសួរតែបាត់មិនទៅទេកាំងបេះដូងហើយដល់គេជួយយើងមកវិញអាបេះដូងវាងប់ពាក់កដាលនៅតែពាក់កដាលវាមិនសិនមុំទឹកអញ្ចឹងអានឹងនៅបញ្ហាហើយចុះមកពេលដែលវាកាំងបេះដូងឈាមវារត់ដល់កន្លែងគូក្បាលឈាមកណ្ដាលទៅវាធ្វើឲ្យយើងពិការពាក់កដាលខ្លួនអានឹងកាន់តែទៀតពិបាកណាស់តែខ្លួនយើងតែកូនចៅតែមិត្តភក្តិអានឹងតែជាបញ្ហាទៅវិញឯងគំថាអូបានទៅសອບទៅវាស្រួលជាងមិនស្រួលទេខ្ញុំឆាក់ទី12ខ្ញុំរៀននៅប្រទេសនេះមានសភៅមួយលោកស្រីស៊ីម៉ូនដេវវ័រគាត់ជាជាទស្សនវិទូគាត់ទៅសេសភៅមួយហើយគាត់ជាសងសាសងពលសាសិទ្ធពួកទស្សនវិទូខ្ញុំរៀនកាននេះភ្ញាក់ចំណងជើងសភៅគាត់ក៏បានថាA very easy death. I mean, by the English,
បើទីកាសេជា5ពីប្រៃជាអង់គ្លេសខ្ញុំឆ្នាំទី12សុំនេះបាទដប់សុំនេះរៀនអសរសាស្ត្រតាមវិញ្ញាណអេសេ A very easy death អានេះថាចង់ការស្លាប់ដោយងាយបំផុតប៉ុន្តែប្រាំងអាគេហៅបបធរសភៅអីប្រាំងគឺតែងតែនិយាយគេហៅថា controversy ខ្មែរយើងថាម៉េចគេថានិយាយដូចប្រច្រាណាដើម្បីឲ្យយើងភ្ញាក់ផ្អើលណាចង់មើលណាចូលចិត្តកុនយ៉ាងណាយើងទីអត់ត្រូវឯកុនប្រាំងអីឬក៏សភៅប្រាំងឯងដល់ទៅអត្តបទនឹងនិយាយដល់ clay ថាម៉េចហ៎ A very easy death គឺមិនមែនយើងម្ដាយគាត់មុននឹងសំវេទនីឲ្យគាត់ក៏វេទនីដែរថែរក្សាម្ដាយដែលកាន់មហារីកហ្នឹងមុននឹងទៅស្វាមីវេទនីយូរអង្វែងណាចឹងពាក្យ A very easy death គឺតាមពិតវាផ្ទុយទៅវិញឯមហាលំបាកទេយើងសំឡងណោបងប្អូនកុំចៃថាស្លាប់ល្អជាមិនមែនទេអាយុអស់បានទៅមិនមែនទៀតយើងនេះដែលធ្វើឲ្យអាយុយើងអស់ដោយសារតែយើងមិនមែនថាអស់អស់មួយទៀតដោយសារយើងទួតត្រាមិនបានអានឹងជារឿងមួយទៀតអានឹងយើងគិតមិនរួចអានឹងធ្វើម៉េចតែគិតណាគួចរួចគឺយើងរៀននីតិសុខភាពហើយមានអីបញ្ហាច្រើនទីប៉ានេះភាកច្រើនរោគរោគសពថ្ងៃនេះគឺរោគយើងគេហៅខ្ញុំដូចជំងឺមិនបានកាត់ទឹកបានខែមុនហ្នឹងគេហៅ lifestyle disease យើងត្រូវគិតចឹងរោគបេះដូងមកអីប្រកបប៉ុន្តែវាចេះបើយើងថប់ប្រហែលឯថាឆ្នាំ2028ទៅ2045យើងអត់តរត់ថាំផ្សះគឺយើង40ឆ្នាំយើងស្លាប់បានហើយយើងអត់ដែលរស់បានយូរទេតែ40ឆ្នាំមុននឹងទៀតរាប់1000 2000ឆ្នាំក៏រស់បានយូរដែរយើងស្លាប់ដោយសារមិនមានខ្លាញ់ហូបស៊ីយើងទេក៏ពើស៊ីយើងទេតម្រៃជន់យើងទេឬក៏យើងឈឺដោយសារមានរោគសម្រាប់យើងតែឥឡូវយើងឈឺលឿនដល់ឈឺលឿនវាអត់មានបញ្ហាយើងរស់បានយូរ78ដល់80ឆ្នាំដោយសារវាដោយសារឆ្នាំដោយសារវិជ្ជាសាស្ត្រដោយសារអ្វីទាំងអស់តែបញ្ហាមួយយើងបង្កើតរោគខ្លួនឯងមួយទៀតអញ្ចឹងថាចាំខ្ញុំរៀនការរៀននៅស្រុកយើងនៅនេះខ្ញុំភ្លេចបាត់ការ civilization អរិយធម៌យើងឡើងចុះឡើងចុះឡើងភ្នំចុះភ្នំឡើងទៅពិតប្រាកដពេលដែលយើងចាប់សង្គ្រាមលោកលោកទី1មកអូខាងរោងចក្រអីចាប់ផ្ដើមអូដោះដូចស្អអានឹងយើងវ៉ាវគូក្បាលយើងវាធំជាងសត្វសត្វបតីណាយើងចង់ប្រាំបង្កើតនេះបង្កើតនោះឲ្យយូរទៅបង្កើតទៅបង្កើតទៅបង្កើតទៅវាទៅជាបង្កើតរោគ lifestyle disease ខ្លួនឯងវាអានឹងតែបញ្ហាតែបើយើងចេះថ្លឹងថ្លែងឲ្យស្មើគ្នាណាបាទឲ្យស្មើគ្នាណាតម្លាភាពនោះឲ្យស្មើគ្នាទៅវាអត់បញ្ហាវាល្អរួមបានយូរទៀតអានឹងកាលណាខ្ញុំចង់ឲ្យខ្ញុំនិយាយពីរឿងរស់បានយូរទៀតព្រោះគាត់និយាយទៀតក្នុងអតីតមុននេះសាស្ត្រាចារ្យនេះគាត់និយាយពីរឿងការរស់បានយូរហ្នឹងអានេះខ្ញុំត្រង់និយាយម្ដងវែងទៅក្នុងហ្នឹងក៏មានដែរអត្តបទខ្ញុំមិនចង់និយាយមានហ្នឹងទៀតតែបើយើងចេះគិតថាលើយើងរស់បានយូរដោយសារវិទ្យាសាស្ត្រតែរបបដែលធម្មជាតិมันបង្កើតមកណាដែលយើងញ៉ាំឲ្យយ៉ាងប្រយ័ត្នដោយនីតិសុខភាពគឺដើម្បីប្រយ័ត្នហ្នឹងឯងគឺនឹងរស់បានយូរមែនយូរបានយូរហើយសុខភាពល្អទៀតសុខភាពល្អទៀតមានតែថា100អាយុ90 100 120ហើយមានមកសមមិញដូចមានបរិមានថាជនជាតិមិនភ្លេចមកគាត់អាយុ117ហើយជនជាតិជប៉ុនមួយ116ហើយចង់ចាក់ចង់ឆេះគាត់ហើយពិភពលោកនិយាយនោះគាត់ទៅស្លាប់ក្នុងអាយុ117ហើយមិនទាន់ស្លាប់គឺនេះគឺគេមើលតាមពីការសិក្សាហូបអាការហូបចប់ការអីទាំងអស់ថ្ងៃណាខ្ញុំនិយាយម្ដងទៀតក៏បានដែរខ្ញុំនិយាយខ្លីៗឥឡូវរូបទី2គឺមហារីករូបទី1រូបបេះដូងរូបមួយអស់ហើយដូចតាមបន្ថយអំបិលគឺថារូបបានយូរ
ណា 20% ណាសពមុនអាយុនិយាយយើងស្លាប់អក្រក់ស្លាប់ឡើងបាទអានេះជាការពិតការសិក្សាខ្ញុំនិយាយវិញនិយាយទៅតាមសាសនារោគទី3គឺរោគអីរោគសួតតែសពរៃអានេះនិយាយត្រង់ទៅរោគបរៃជក់បរៃអីច្រើនណាណាហើយសុខក្រៃក្រងអានឹងរឿងបញ្ហាបាទអានេះទី5អារោគ stroke ណាក៏សបោណាអានឹងមួយទៀតរោគ stroke បាទអានឹងណាណាហើយនឹងរោគស្អីតាក់ទងបែដងណាប្រតេនេះក៏ច្រើនពួកយើងរស់បានយូរហើយនិយាយខាប់ណាខ្ញុំចេះនិយាយលេងដោយលេងសើចនៅ pharmacy ព្រោះអំក្រៃខាងខ្ញុំណាមែនដោយសារតែយើងរស់បានយូរហើយយើងភ្លេចភ្លាំងពីដើមយើងចុះអាយុ40 50យើងមិនភ្លេចភ្លាំងមកយើងសំណាងនេះបានភ្លេចភ្លាំងមករស់បានយូរប៉ុន្តែនិយាយលេងហ្នឹងបើថាណាចង់បានភ្លេចភ្លាំងរស់បានភ្លេចភ្លាំងហ្នឹងយល់អានេះជាបញ្ហាមួយតាមពិតមែនយើងរស់បានយូរដោយសារវិទ្យាសាស្ត្រតែយើងបង្កើតរោគមួយទៀតធ្វើបាបខ្លួនឯងវិញគឺរោគ lifestyle disease complete ខ្ញុំនិយាយលេងទៀតណាបងប្អូនណាមដែរបានស្រាប់ខ្ញុំជួយចិនយកស្វាជាឧទាហរណ៍បងប្អូននិយាយស្វានៅព្រៃស្វាស្គរមានទាំងដៃទាំងជើងអត់សមមានធាត់ដូចយើងទេវាឡើងចុះរត់ចុះវាសៀចអាចមិនឈប់ស៊ីកាតាកាតាមិនដល់កាហាកាញ៉ាំដើម្បីនោះតែយើងឡើងនោះដើម្បីញ៉ាំអានឹងបញ្ហាហើយខ្លួនយើងបង្កើតមកធម្មជាតិបង្កើតមកគ្រាន់តែរស់មួយថ្ងៃនៅមួយថ្ងៃអត់មានត្រូវការទុកសាំងគេហៅជំរុកសាំងឬក៏រីសែលអីច្រើននេះតែមួយថ្ងៃទល់មួយថ្ងៃដល់តែយើងច្រើនពេកយើងត្រូវទៅហាត់ប្រាណតែមិនចេះចោលយើងបញ្ចូលច្រើនពេកយើងបញ្ចេញតិចពេកមកហើយអញ្ចឹងនិយាយធ្វើបានខ្ញុំនិយាយលេងសំខាន់ខ្ញុំណាបើយើងបង្កើតទេអាផ្នែកយើងតិចយើងចំោះយើងនឹងដាតយើងធំមិនបានមកយើងអ្នកបង្កើតដើម្បីអ្វីដើម្បីលុយកាក់ដើម្បីចំណេញអានោះជាបញ្ហាមួយដែរនោះហើយយើងធំមានតែយើងត្រូវការសិក្សាអំពីផ្នែកនីតិសុខភាពណាយល់ដល់យល់ទៅយើងបានជួយខ្ញុំគួរក្បាលយើងសំខាន់យើងមើលច្រើនសពើគេថាយើងប្រាប់គួរក្បាលថាម៉េចវាធ្វើនឹងអ្នកដែលពន់ប្រាក់នឹងរៀនសូត្រមកប្រាក់ឲ្យឃើញតែអីក៏ដោយក៏ឃើញតែប្រាក់មកអ្នកនឹងគឺមិនទៅឆ្ងាយបើប្រាប់គូក្បាលថាវាស្រួលគូក្បាលវាឲ្យយើងទៅស្រួលដែរការទឹកមេញអាគេអង់គ្លេសហៅ mindset ណាវាមែនបាទបងប្អូនមកហើយឥឡូវនេះវាជាសាសជឿនលឿនអីជឿនលឿនតែយើងត្រូវគិតថាធ្វើម៉េចណាគាត់ទៅទៅផ្សារ1គីឡូសំព្រមដែរសុខចិត្តជីឡានអានឹងឯងយើងអត់ឆេះថាមពលហុយទៅផ្សារមកវិញឆូកូឡាតអាយស្គ្រីមស្ករអីណាណីទៀតអានឹងកាន់តែបញ្ចូលថាមពលច្រើនពេកហើយយើងមិនចាញ់អត់អស់តាមពិតការហាត់ប្រាណយើងបង្កើតខ្លួនយើងដើម្បីឆេះថាមពលយើងបញ្ចូលទៅអត់បានការទេយើងមិនត្រូវការបញ្ចូលទេបើនិយាយត្រង់យើងមកបងប្អូនមើលគេថា blue zone ពួកអ្នករស់នៅ blue zone គឺអ្នករស់បានយូរ100ឡើងលើពួកអ្នកនឹងស្គមមិនជានេះទេស្គមទៅតាមធម្មជាតិចាស់ចាស់ទៅតាមធម្មជាតិតែយើងកំពុងតាPharmacy គេមានគេហៅថាdermo cosmetic គេអាចធ្វើយើងមុខស្អាតបានយើងស្គមមិនទៅមុខស្អាតដោយសារសាក្រីមដោយសារ collagen ដោយសារអីណាណាទៅឲ្យមុខយើងស្អាតបានតែបើយើងចង់ស្អាតដោយសារយើងលើសគីឡូមែនបងប្អូនថតគេថាឃើញថ្មីមកឬអីខ្លាញ់មកណែមុខរំតើអត់ឃើញជួយនឹងគេថាអត់បាត់ជួយតាមពិតអាខ្លួនយើងរីកតឹងវាធំណាបងប្អូនអានេះជាបញ្ហាធំបំផុតត
តែបើយើងទៅតាមយើងឃើញខ្ញុំឃើញនិយាយត្រង់ឃើញមើលឯកសារណាកុនឯកសារពីប្រទេសចិនប្រទេសឯនៅខាងស្រុកស្វាយចាស់ចាស់ចិនចិនពីដើមខ្ញុំចិននឹងឃើញឪពុកមីខ្ញុំក៏ស្គមរហូតតាំងពីខ្ញុំកើតមករហូតគឺក៏ស្គមរហូតហើយមកចុះមិនចាំបើគាត់រស់បានយូរកាលសុខឡើងក៏ស្លាប់ហើយមានពេទ្យមែនឯងនៅស្រុកខ្ញុំក៏មិនដៃទៅពេទ្យទៅអីទេតែម្នាក់គាត់ហ្នឹងឯងមើលតែ warehouse ឪពុកខ្ញុំណាជួយទៅនេះទៅនោះណាខ្ញុំសុំទៅសារអមហិមកាចុងអញ្ចឹងគាត់ញ៉ាំដើម្បីរស់មិនមែនរស់ដើម្បីញ៉ាំខ្ញុំឃើញគាត់នឹងតែគេងនឹងគាត់ទៀតគាត់ជួយចិត្តនិយាយលេងនេះដើម្បីនេះមុនជួបប្រធានបတ်នោះគាត់នោះសំខាន់ដូចតំណងគ្នាគាត់ជួយចិត្តញ៉ាំបបរខ្ញុំឃើញតែបបរនេះមកហើយគាត់អត់ញ៉ាំចាយគឺមកចាមនេះគាត់រស់មួយថ្ងៃទៀតមួយនេះមួយគាត់ជួយចិត្តត្រីម្យ៉ាងដែលមានឆ្អឹងច្រើនសើខ្វៃហើយគាត់ចិត្តចំហុយណាត្រីឆ្អឹងច្រើនណាស់ប៉ិនសាច់ឆ្ងាញ់ណាស់ផុយអត់ទន់ល្អគាត់ជួយចិត្តឲ្យខ្ញុំទិញអានឹងគាត់ចំហុយណាអានោះខ្ញុំដល់ខ្ញុំគិតចូលមើលគាត់ថាចប់គាត់ញ៉ាំអត់មានអីសមញ៉ាំហ្មងនេះតែធម្មតាពងមាន់អើពងទាប្រៃណាត្រីចំហុយត្រីងៀតបបរចប់បបរអញ្ចឹងបានខ្ញុំចង់និយាយនេះគឺដើម្បីចំណេះនំពិគូក្បាលនឹងកាពះនឹងពវៀនប្រទេសទី3នឹងទីតតគ្នាប្រទេសទី2នឹងអញ្ចឹងបានខ្ញុំនិយាយខ្ញុំធ្វើការវិភាគខ្លួនឯងមិនមែនសំភើសរសេរណាខ្ញុំឃើញចិនចិនចាស់ចាស់ដែលរួមបានការ supply ដូចខ្ញុំនិយាយថាចាស់ចិនចាស់ណាស់ទៅអត់ឃើញគាត់រយៈនេះមិនដឹងយ៉ាងម៉េចគាត់ថាការ supply ដល់ការ5ក៏6ណាតែគាត់ស្គមកំប្រឹងហើយគាត់ជក់បរិយទៀតនោះគាត់ជក់បរិយទៀតនោះខ្ញុំថាចំនេះគាត់ជក់បរិយក៏មិនក៏មិនមហារិសុខ្ញុំចេះខំខ្លួនចិត្តអញ្ចឹងណាបើខ្ញុំគិតចុះឡើងអានឹងជួនអីគាត់ថាគាត់ញ៉ាំពុកប្រទេសទី2របស់គាត់ល្អបើទីមួយក៏ល្អដែរវាចំណេះតំណងគ្នាខ្ញុំជជែកបន្តិចទៅចោះតិចទៀតខ្ញុំថាមិនជែកទៅលេចជ្រុំមកបាទអានឹងការសិក្សាថ្មីទៀតដែលដាក់ឯកទេសទៅនិយាយថ្ងៃអាទិត្យនេះណាណាគាត់ខាងសិក្សាខាងនឹងមកសាស្ត្រាចារ្យណាមកហើយខ្ញុំគិតចុះឡើងចំអញ្ចឹងមិនក៏រូបបានយូរក៏អត់ទេគាត់ញ៉ាំដើម្បីរួយហើយគាត់ញ៉ាំតែទីទួយទេមួយថ្ងៃមួយថ្ងៃវាដាញ់50%ទៅនឹងបើយើងថាខ្ញុំជួយចិត្តថាមកមួយញ៉ាំតែ70%បាទគាត់តែ50%តាមខ្ញុំមើលពុកមីខ្ញុំមកពុកខ្ញុំញ៉ាំមកផ្លែទៅក៏ដាច់ចេញមុនពុកខ្ញុំបាទហ្នឹងបាទມັນជាច្រើនប្រមាណនេះតែខ្ញុំបាញ់ខ្ញុំឆ្ងល់ណាតែដល់គិតដល់ឡើងមែនកាពិតមែនឥឡូវខ្ញុំនិយាយពីរឿងប្រទេសទាំងពីរហ្នឹងតិចទៅចុះពួកថ្ងៃពុននេះគឺរឿងតម្រឹងថ្មីថ្មីគេថា healthy gut healthy mind មានន័យថាបើប្រសិនជាខួរក្បាលយើងល្អអពវៀនយើងល្អក៏គូបាល់យើងល្អដែរអានេះប្រទេសទី1 the world the first world is brain the second world is the gut ហើយអ្នកខ្លះគេនិយាយថាកាពះទៀតមែនកាពះតាមសួរក៏អត់ល្អដែរនិយាយថាតែពវៀនកាពះនឹងក្បាលគូបាល់ទៅចុះតើ healthy gut healthy mind ចឹងសព្វថ្ងៃនេះគឺថាផ្អើលពិភពលោក probiotic prebiotic ហ្មងបងណាវាមែនកាពិតមែនម្ល៉េះគឺម្នាក់ម្នាក់គេថាគេតែងតែឲ្យយោបល់តែគូលេខគេសិក្សានៅមេរោគក្នុងពវៀនយើងសំខាន់មែនមែនខ្ញុំទៅនឹកឃើញតែនិយាយតែពវៀនមេរោគនៅពវៀនខ្ញុំនឹកឃើញទៅបាញ់សັບខាងគ្រូជាមួយមិត្តភ័ក្ដិណាកាលមកមុនដំបូងណាខ្ញុំទៅរៀនមហាវិទ្យាល័យសត្វសាស្ត្រឆ្នាំទី2នៅខាង Morwell ហើយមិត្តភ័ក្ដិខ្ញុំគេធ្វើការនៅខាងចរន្តអាខាចរន្តអគ្គិសនីណាផ្នែក Morwell នឹងខាងឈូថ្មហ្នឹងក៏ជាថ្ងៃសៅរ៍ទឹកមហាជុំពី8ទៅបាញ់សັບបាញ់ខាងគ្រូវះពោះវាពុកចេញមកពវៀនវាសិតតកូនតកៅតិចទុកមកអង្គតកៅប
và nó ឃើញក្នុងនឹងថាអូអាតកៅនឹងជារបស់មួយយ៉ាងជួយវាសុខភាពវាយើងក៏ដូចគ្នាពវៀនធំយើងក៏មានមេរោគច្រើនណាមេរោគអស់នឹងបើមានមេរោគអស់ច្រើនគឺយើងល្អច្រើនតែមេរោគនឹងតិចក៏អត់ល្អដែរតែអាក្រក់ច្រើនតិចក៏អត់ដែរហើយបងប្អូនទៅគិតថាសប្តាហ៍នេះគេខំសិក្សាយ៉ាងច្រើនអំពីពវៀនយើងទៅវិញគេប្រជាពិភពលោកទី2ផែនដីទី1គឺគូបាផែនដីទី2គឺពវៀនអានេះខ្ញុំនិយាយលេងតិចទៅចែកជ្រុលមកបងប្អូនណាបាទកុំភ្លេចតែអាមេរោគអមឡើយមកគេសិក្សាគេតែងតែមានថ្នាំឲ្យយើងលេងបាទប្រូបាយោទិកមានអាមាល់ទីបាទិកអេនបាយោទិកស្អីស្អីច្រើនណាអេមូនស៊ីស្ទឹមឯណាវាដឹងថាមេរោគអស់គ្រប់គេនឹកថាអូអាមេរោគជួយប្រព័ន្ធការពារយើងអូអាមេរោគនេះជួយផ្នែកខាងអីផ្នែកចិត្តផ្លូវចិត្តអានេះបែរផ្លូវចិត្តខ្ញុំចង់និយាយគេខ្ញុំភ្លេចខ្ញុំចង់ចម្រិតបន្តិចខ្ញុំមិនដែរនិយាយគេនឹកអាសេរ៉ូតូនីនដែលខាងជាតិគីមីដែលជួយផ្លូវចិត្តយើងណា95% កើតនៅពោះវៀននេះបង្កើតនៅពោះវៀនធំហ្នឹងបងប្អូនណាហើយបានចាប់ចែងតាមឈាមយើងរត់ទៅតាមសរសៃឈាមរបស់យើងទៅតាមចរសៃប្រសាទណាហើយដូចជាទៅតាមបបាក់ពីយូរតិចគាត់ឲ្យបងប្អូនយល់ជាសម្លាយទៅចុះនោះហើយយើងធ្វើម៉េចមេរោគល្អជួយពោះវៀនយើងច្រើនសប្តាហ៍ប្រហែល2លានមួយថ្ងៃតែ prebiotic នេះគឺជាចំណីអាហាររបស់មេរោគល្អរបស់យើងអញ្ចឹងមកគេឲ្យលេបអល្អដើម្បីកម្ចាត់អាក្រក់ដូចប្រទេសអញ្ចឹងក្នុងពលវិទ្យាអនមានសត្រូវដែលនិយាយថាពាក្យក្រុមភ្នំ2ទៅចុះបើក្រុមមួយណាច្រើនជាងនឹងឆ្កាក្រុមមួយនោះហើយអញ្ចឹងមកថាបើយើងមានរោគច្រើនល្អអាមានអាក្រក់គឺវាចាញ់យើងដែរមកហើយវាកន្លែងបង្កើតសេរ៉ូតូនីនអាកន្លែងដែលខ្ញុំថាផ្លូវចិត្តដែរណា 5% ទៅគូក្បាលនេះពេលប្រាប់ប៉ុន្តែវាចេញទៅតាមចរន្តឈាមរបស់យើងគឺចាយចាយទៅតាមគ្រប់សាយពិសាអានឹងសំខាន់ដល់ prebiotic ស្អីយើងមិនបាច់ទៅទិញ pharmacy ទេខ្ញុំនិយាយបោះដដែលទេយើងញ៉ាំផ្លែក្រូចយើងញ៉ាំទាំងខ្លែកយើងមិនញ៉ាំទៅទឹកទេអានឹងណាយើងចោះឆ្លាតតិចវាឆ្លាតទៅវាឆ្លាតខុសទៅវិញពីដើមមុននឹងមានសិនចំបាច់ទឹកក្រូចយើងញ៉ាំក្រូចទាំងខ្លែកក្រូចខ្លងអីបោះឲ្យហើយលេងញ៉ាំទាំងខ្លែកទាំងខ្លែកដល់តែយើងឆ្លាតមិនទៅអំពើអីកិនណាយកទៅទឹកទេតែអញ្ចឹងទៅវាទៅជាខ្វះគេហៅថាជាតិសរសៃនិយាយថាក្រូចមួយទៅចោះគ្រប់ប្រសាទនេះខ្វះជាតិសរសៃនេះមេរោគល្អរបស់យើងនឹងកពុះវានេះត្រូវការហ្នឹងដើម្បីយកអានឹងបង្ការជាតិគីមីពិសេសដើម្បីឲ្យខ្លួនយើងសុខល្អអាប្រព័ន្ធការពារយើងអញ្ចឹងវាមានតំណាក់តំណងគ្នាដល់អានឹងចាំថ្ងៃណាខ្ញុំវិញចាខ្ញុំវាគ្លីទៅចោះបាទឡើយអាកប្រព័ន្ធការពារយើងក៏ពវៀនតកតងអាមេរោគពវៀនស្អីទៅតកតងឡើយវាមានវាវិចារនឹងពវៀនណាលើទៅជាប្រទេសទី2 World Number 1 and No Number 2ណាប្រទេសមានអញ្ចឹងខ្ញុំបញ្ចប់តែអញ្ចឹងវែងពេកអាកាប់នឹងចាំបាញ់ញ៉ាំផ្លែឈើយ៉ាងម៉េចហើយគ្រឿងផ្អាប់អឺនឹងគ្រឿងផ្អាប់មិនមានច្រឡំគ្រឿងដែលយើងធិជក់ធ្វើអីណាដូចយ៉ាងជក់ស្បៃជក់អីឲ្យវាជក់ឲ្យវាទៅជក់ខ្លួនឯងដូចពួកគីមជីអញ្ចឹងទៅយកអស់វាដល់គេយកទៅមើលក្នុងនោះមានមេរោគម្យ៉ាងធ្វើអស់អាគីមគីវិជូវាតែអីណាដល់មេរោគក្នុងនោះវាតែជាល្អម្ល៉េះអានវិញឆានតែខ្ញុំសុំជប់ប៉ុណ្្នឹងចាឥឡូវខ្ញុំចូលដាក់ថា are you okay បងប្អូនទៅជីកបាស់ជីអីទៅទៅកាយឃើញផ្លាស់គេដាក់ are you okay អសកាត់ទេអសអាសយូហើយ okay តាមពិតគេចង់យើងថាសួរយើងណែដែលដើរទៅជីកបាស់ជីឡានជីអីនេះគ្រាន់ហ្នឹងតែយើងផ្លូវចិត្តយើងទៅសុខស្រួលមានបញ្ហា
អានឹងខ្ញុំចង់ឲ្យបងប្អូនយល់បាទក្នុងនេះខ្ញុំមានដាក់ក្នុងនេះជារូបនឹងគេមាន4សំណួរណាបងប្អូនមួយគេថាពេលអ្នកឯងធ្វើដំណើរហ្នឹងតើអ្នកឯងយកខ្លួនឯងយ៉ាងម៉េចណាណាតើនិយាយមួយខ្លួនឯងមើលណាហើយមើលនិយាយមួយអ្នកទៅធ្វើដំណើរជាមួយគ្នាដូចថ្ងៃនេះខ្ញុំនិយាយសន្តិការជួងចឹងយើងត្រូវសាសងគ្នាព្រោះយើងកើតជាមនុស្សមកគេហៅសត្វគេហៅ social animal យើងគឺជាសត្វដែលរស់នៅជាសង្គមជាមួយគ្នាដូចជាវងដូចគោទៅទៅងោមចឹងសត្វទៅទៅងោមចឹងតោះយើងអាចកោណាថាអានឹងយើងស្លាប់មុនអាយុហើយព្រោះយើងពិបាកមកផ្លូវចិត្តទៀតថ្ងៃនេះខ្ញុំចង់និយាយពីផ្លូវចិត្តណាបងប្អូនចាំថ្ងៃសៅរ៍នេះគេហៅថា Multicultural Mental Health Month launch នៅរវាងខ្ញុំជម្រាបបងប្អូនណាម្ល៉េះយើងត្រូវជជែកគ្នាការជជែកគ្នាទៅវិញទៅមកណាធ្វើឲ្យយើងធូរចិត្តធូរគំនិតហើយយើងមិនមានបញ្ហាអញ្ចឹងយើងជជែកហើយយើងស្ដាប់គ្នាទៅវិញទៅមកបាទណាយើងឆ្លៃគ្នាទៅវិញទៅមកដើម្បីដំណោះដោះស្រាយនឹងការលំបាកចិត្តរបស់យើងហើយយើងត្រូវការទៀតតែយើងយ៉ាងម៉េចអានឹងយើងត្រូវគិតចោះចម្លងយើងខ្លីៗណាហើយម្ល៉េះយើងជជែកហើយយើងត្រូវលើកទឹកចិត្តគ្នាដើម្បីដោះស្រាយបញ្ហាផ្លូវចិត្តនោះព្រោះផ្លូវចិត្តនឹងសម្រាប់យើងងាយជាងអីទាំងអស់ខ្ញុំនិយាយឲ្យទូទៅចាំមែនថាសាណាសាណាឥឡូវឃើញទេចំកស្លាប់ដោយឯងឯងមានកូនក្មេងកូនខ្លួននៅក្មេងសោះកូនអូនខ្លួនអាយុ20ផ្លាយសោះមានកូន2អូចំកនៅក្នុងក្រឡានចឹងទៅអូខ្លាំងទេ10កូនឯងឬក៏នេះឬក៏ដល់ផ្ទះឬក៏សីសីច្រើនតែសារឲ្យតែសារបញ្ហារោគអនឯងមករោគនឹងឯងមករោគផ្លែចិត្តសាស្ត្រនឹងឯងតែយើងមានបានយុគនេះខ្ញុំចង់និយាយដល់មានបញ្ហាពីគ្រូគ្នាហើយទៅជួយបញ្ចាំដឹកនេះខ្ញុំថាអញ្ចឹងខ្ញុំជួយកុមារច្រើនព្រោះបងប្អូនមើលក្នុងប្រមាណខែមុន Channel 7ទោះ Channel 7និយាយពីរឿងហ្នឹងឯងវានិយាយខាង brand គេហៅគេថាមកគេអូ screen addiction all mental គេយកខ្មែងឲ្យទៅពីបីខែមកយកឲ្យមកបងប្អូនចេះអត់មានអីហ្នឹងដូចរស់នៅចំនួនអត់មានមកបងប្អូនអត់មានទូរស័ព្ទមកបីខែមកឡមកមែនព្រោះយើងបង្កើតវាវាឲ្យអាពួកនេះត្រួតត្រាយើងបើយើងត្រួតត្រាវាមិនបញ្ហាទេយើងបើយើងត្រួតត្រាវាវាអត់បញ្ហាយើងអូខ្ញុំសរសើរសម្ដែងនេះដូចគេខ្ញុំជជែកហ្នឹងបងប្អូនទាំងអស់មើលឃើញដល់អ្នកខ្លះនៅអាមេរិកក៏ឃើញខ្ញុំអានេះខ្ញុំសូមសរសើរមែនតើប៉ុន្តែយើងប្រើឲ្យត្រូវតែប្រើមិនត្រូវអានេះគ្រោះថ្នាក់ស្អីក៏ដោយបាទដូចខ្ញុំជម្រាបចឹងតាមមិនត្រូវវាត្រួតត្រាយើងយើងចប់អានេះគ្រោះថ្នាក់សពហើយចឹងឯងអ្វីក៏ដោយដូចគ្នាម្ល៉េះអ្វីទៅជាការលំបាកចិត្តនេះដែលខ្ញុំដាក់ថាលំបាកចិត្តណាអ្វីទៅលំបាកមួយផ្លែចុះមួយផ្លែឡើងអាចារ stress ឬការលំបាកចិត្តជារឿងធម្មតាទេយើងកើតមកត្រូវការភ័យការព្រួយការបារម្ភត្រូវតែមានបើមិនមានទេ class ហូបយើងមកនិយាយប្រហូបទៅចុះព្រោះស្រាប់ទេយល់ណាបាទម្ល៉េះយើងត្រូវតែភ័យតែប្រួយតែ stress យើងរត់ផាស់កញ្ញាតែប្រឡងអត់ stress ទេគ្មានប្រឡងជាប់អានេះខ្ញុំនិយាយលេងមិនមែនតើកុំទៅអង្គុយប៉ោលមួយមកគេឲ្យចាំនិយាយសំណើខ្លួនឯងគេឲ្យ3ម៉ោងយើងធ្វើការងារ3ម៉ោងយើងធ្វើតែ2ម៉ោងឲ្យមិញជីប្រឡងជាប់ខ្ញុំនិយាយលេងតិចទៅចាយទឹក daylight saving ចាំទឹកក្រោយនេះណាខ្ញុំនិយាយពីរឿងខ្ញុំកាលខ្ញុំចូលមកឆ្លៃសុខសាន្តលេខទី1ចាំទី1
ចុងឆ្នាំ84ហ្នឹងគេដូរមកហើយយើងមកអូស្ត្រាលីបានប្រហែលឆ្នាំ81 82 83ហើយ84ហ្នឹងមួយឆ្នាំហ្នឹងរៀនផ្លេចអត់មើលមកមើលហើយគេដូរមកគេបោកមកមកគេបន្ថែមមួយម៉ោងពីលើយប់ហ្នឹងគឺយប់ឡើងមួយពួកម៉ាក់ទៅកន្ទុបមួយទូចគេជាមួយគ្នារៀនតាមផ្លូវណាណាចុងយើងមានកូនសិស្សមានលុយអីម៉ាក់កន្ទុបមួយចិត្តសាលាហ្នឹងខំរៀនខំរៀនស្ដាប់ចម្រៀងបន្តិចតើឲ្យបានណាចម្រៀងណាលេខ1ជុំមួយសក់នេះវាកាន់ហ្នឹងវាមានមកខែមកមកទឹកអាណាលេខ1ឆាតទៅថប់អន្តឆាតប្រហែលអាទិត្យហ្នឹងអត់ភ្លេចអត់ដឹងតាំងពីនេះអត់ដឹងដល់មកហ្នឹងពួកម៉ាក់ជន់ម៉ាឡេនិយាយលេខហើយដល់ទៅចូលយើងឆ្លុះខ្លួនឯងវិញពេលចេញទៅសាលាប្រឡងព្រឹកហ្នឹងជាប្រធានទី1ប្រឡងទី1 physio ទៅដល់ឈរចាំមុខគេហៅ course hold កន្លែងប្រឡងណាចាំឈរចាំពីរអ្នកជិះកង់ដាក់កង់ឈរចំទៅស្ងាត់មែនអត់ឃើញមនុស្សអញ្ចឹងហើយពួកដាក់ខ្ញុំវិញអញ្ចឹងណាចំអញ្ចឹងថ្ងៃនេះអាយុមកសាប់តាសាស្ត្រាចារ្យដែលបង្រៀនខាង physio ហ្នឹងក៏ដាក់កាន់ណាចំពីរអ្នកឯងធ្លាប់នឹងឈរនោះខ្ញុំថាចំមក9ណាអត់ឃើញណាមនុស្សចាំគាត់តគីនៅក្នុងមកដប់ណាមិនចាស់ថ្លៃផាកញ្ញាំរត់ចូលមកតែខ្ញុំនិយាយពីរឿងផ្សេងនេះមកនិយាយណាអនវេឆាយខាងស្រីស្វាគីទៅសួរអញ្ចឹងប៉ុន្តែដល់នេះពួកម៉ាក់ខ្ញុំគឺគ្នាថាសូមមកពុកមករៀនដើម្បីឲ្យប្រឡងបានពិន្ទុច្រើនពួកបងប្អូននៅនេះអត់បានមកទេថាពួកម៉ាក់ខ្ញុំថាតាំងចិត្តនឹងធ្វើម៉េចឲ្យរៀនប៉ាកែដើម្បីបងហើយពុកម្ដាយចាប់គាត់រៀនបកាយមកគាត់រៀនមកមុនតែមែនចុងបញ្ចប់ទៅជាដុកទ័រខាងហ្វាម៉ាស៊ីខាងស្វាជីវត្រាំចុងគ្នាយំមកគ្នាយំមកគេយំថាសុំមួយម៉ោងថៃមកខាត់យើងខាត់មួយម៉ោង3ម៉ោងយើងបានដល់2ម៉ោងហើយអ្នកចាប់ចៃរីស្ត្រាគាត់ថាគាត់ជួយបានដែរមិនឯងធ្លាក់ចាំគិតទៀតតែម្ដាយជាប់មិនគិតដែរអូយបន់ស្ព្រះចុងបញ្ចប់ខ្ញុំមានតែគិតអីឲ្យតែមកជាប់បានខ្ញុំជាប់ណាអានោះក៏ជាប់ដែរគ្នាអត់បានបន្ទុកច្រើនប៉ុន្តែដែលសំខាន់បំផុតដែលមិត្តភក្តិទាំងអស់នៅបាសឆ្លៃនឹងស្គាល់ខ្ញុំជាងគេល្បីដោយសារយឺតទៅហ្វាន់ស៊ីលើកទី1ប្រឡងនឹងទៅយឺតមួយម៉ោងគេ3ម៉ោងបានតែ2ម៉ោងប៉ុន្តែបានប្រឡងជាប់ទៀតម្ល៉េះក៏ដើរចូលព្រមចុះគ្នា100នាក់មើលមុខមកចុំស្គាល់បានពីអ្នកណាក៏ស្គាល់ខ្ញុំដែរឥឡូវមិត្តភក្តិទៅជួបគ្នាបានសាច់ខ្ញុំដាក់ Facebook បងឃើញបងប្អូនណាទៅជួបជុំគ្នាណាហ្នឹងអស់40 plus 40ឆ្នាំកន្លងមកហ្នឹងរៀនមួយឆ្នាំហ្នឹងគឺយូរយូរជួបគ្នាម្ដងនេះព្រោះស្ទើរមានមុខរបរគេអីផងៗអស់ណាដូចគ្នាដែរណាមានហ្វាមជិះឡើងយើងនិយាយពីរឿងលេងល្បីដល់បច្ច័យដនល្បីដល់ចៃដនបច្ច័យដនដូចស្អីដូចថាទៅប្រឡងយឺតមួយម៉ោងគេដូរមកអត់ដឹងខ្លួនបាទឥឡូវខ្ញុំអត់ប្របាក់ចិត្តហ្មងប៉ុន្តែក្នុងការប្របាក់ចិត្តនិយាយត្រង់ទៅចុះយើងខ្ញុំជាខ្មែរយើងអត់យល់ថាលំបាកចិត្តនឹងគឺជាការរូបមួយយើងអត់ទេបាទយើងកាលនេះក៏អត់ដែរមកពីប៉ុលដែរគឺយើងលំបាកយប់ឡើងយូរសក់អាក្រក់យើងស្រែកយើងខ្លាចថាស្រែកតាគេសម្រាប់យើងអានឹកការមួយទៀតខ្ញុំនឹងនិយាយ post traumatic stress disorder ខ្ញុំជម្រាបលើកទីក្រោយចុះលើកការភ័យមកពូកំភ្លេចយើងក៏ថាអូសមាធិណាស់ណាស់កុំគិតគំនិតអានឹងមានបោរូបមួយនេះបងប្អូនណាយើងត្រូវមាន stress ខ្លះផងណាបងប្អូនកាលណាយើងសំណុកពេកគឺមកឲ្យរូបពូយើងកើតជាមនុស្សមិនមែនត្រូវការសំណុកទេត្រូវការលំបាកកម្មត្រូវមានកម្មជានិចកម្មគឺអំពើត្រូវមានអំពើជានិចបើយើងអត់អំពើទេគឺយើងបញ្ហា
អំពើអីអំពើដើម្បីឆេះថាមពលចោលវិញយើងចាក់សាំង10លីត្រយើងត្រូវប្រើ10លីត្រវិញមកយើងចាក់10លីត្រប្រើតែ5លីត្រ15លីត្រទៅណាវាមិនរីកទៅអានោះគឺបញ្ហាកលោចេះឡើងខ្ញុំជាចេះ BMI ណាបើ stress សំខាន់ណាមនុស្សយើងត្រូវតែមាន stress តែអត់ stress អត់ការខ្ញុំថ្ងៃ stress ដូចនេះប៉ុន្តែយើងត្រូវទួលត្រា stress នឹងរបៀបមិនកំអល់វាទួលត្រាយើងវិញយល់ stress នឹងកុំឲ្យទួលត្រាយើង anxiety គឺ stress នឹងឯងមកណាដល់យើងត្រូវគិតនឹងថាយើងបើថាខ្លាចដេញយើងមិនរត់ទេអង្គខ្លាចយើងមកណាអញ្ចឹងអានឹងវាជារឿងធម្មតាប្រឡងយ៉ាងណាបើយើងត្រូវមាន stress អីស្អីក៏ត្រូវមាន stress បានមានជោគជ័យក្នុងជីវិតដែរបាទបើហើយបើប៉ុន្តែដល់តែអា stress ណាអាការលំបាកណាពិបាកចិត្តវាច្រើនហួសមានលុះលុបវាមិនថ្លឹងថ្លៃល្អអានឹងធ្វើបាបខ្លួនឯងដូចចំដាក់ពីអង្គហ្នឹងចឹងធ្វើបាបខ្លួនឯងអានេះជាបញ្ហាដែលបងប្អូនត្រូវព្រួយបារម្ភខ្លាំងណាស់មកម្ល៉េះការលំបាកទាំងអស់នោះវាមានច្រើនយ៉ាងណាខ្ញុំនិយាយតែខ្លីៗណាបាទម្ល៉េះការដែលយើងភ័យព្រួយហ្នឹងគឺចាំមកខ្ញុំតខ្ញុំសួរដែរតែការលំបាកនេះជាមួយម្ដាយជាសោកខ្មែរណាស់ខ្លះពួកខ្ញុំភ្លេចដែរណាដល់ជាសោកខ្មែរបាទខ្ញុំចង់មើលជាសោកខ្មែរដល់ថាមិនខ្លះចង់ឲ្យបងប្អូនដឹងណាដើម្បីឲ្យពយល់បងប្អូនជាសោកខ្មែរខ្ញុំក៏ភ្លេចខ្លួនឯងដែរដល់ជាសោកខ្មែរខ្ញុំដល់ថាអូការភ័យបារម្ភឬកង្វល់ហ្នឹងបាទអានឹងគឺថាយើងកុំកំបោរហួសហេតុពេកយើងត្រូវថឹងថ្លៃថឹងថ្លៃមានតែជជែកមួយគ្នាមើលមិនជជែកមួយគ្នាមិនបានទេមានតែជួបប្រសតការីនៅស្រុកនេះគេអត់គិតលុយយើងទេឬក៏រៀនជួបអ្នកចិត្តសាស្ត្រឬក៏ជួបអ្នកឯកទេសឬក៏ជួបវិជ្ជាមនុស្សយើងទាំងឡងដើម្បីដោះស្រាយកំបោរវាលើសចាំអត់ស្អីស្អីជីវិតមកយើងកុំច្រើនពេកកុំតិចពេកស្អីក៏បានតែញ៉ាំច្រើនពេកបញ្ហាតែញ៉ាំតិចពេកក៏បញ្ហាយល់បងប្អូនគ្នាតែញ៉ាំអាថាមពុលច្រើនពេកក៏បញ្ហាឡងអ្វីវិញត្រូវតែដោយ computer ត្រូវដាក់ស្មារតីកម្ដៅ37អង្សាតែលើពី37បញ្ហាចឹងបានបូមឈាមម្ដងៗឃើញវូរូបមើលអស់តាំងពីកាល់ស្យូមតាំងពីវីតាមីន D តាំងពីស្អីតាំងពីថ្លើមអីណានៃទាំងអស់កលៀនអីមើលខ្ទួតើវាលើសបញ្ហាអានេះបញ្ហាតាមីទីពេកក៏បញ្ហាបើកាលេសរលអវិញក៏ទីយល់ចាំមិនថាតែបើ HDL ត្រូវការច្រើនបានវាល្អទៅវិញអញ្ចឹងមិនថាយើងត្រូវគិតកន្លែងនឹងមែនទេមិនមែនទេការខ្ញុំនោះមិនស្រួលទេមិនដល់ខ្ញុំនិយាយចឹងថាអាធ្វើបានទេគាត់កុំទៅរវល់តោះជីវិតមកគាត់ថាអពតអត់អីញ៉ាំលើមកមិនឲ្យញ៉ាំហ្មងមិនមែនថាមិនឲ្យញ៉ាំទេញ៉ាំនៅតែអីទាំងអស់បើយើងឆ្លឹងថ្លែងមួយថ្ងៃកាត់មួយថ្ងៃកោបើថ្ងៃនេះយើងលេង buffet នោះណាណីណាយើងត្រូវនៅផ្ទះយើងបន្ថយ buffet នៅផ្ទះយក buffet យើង buffet ផ្សេងណាធ្វើទៅញោមភ្លាទៅណាបងប្អូនហ្នឹងឬក៏ស្លោកកោទៅស្លោកប្រហែលទៅលក់ទឹកគ្រឿងទៅអាហ្នឹងវាទៅជាស្មារតីគ្នាវិញហើយខ្ញុំទៅវត្តញ៉ាំក៏ buffet ខ្ញុំទៅលេងពាកអាសុនជម្រាបខ្ញុំភ្ញាក់គេថាអូបងខ្ញុំមិនគេថាទៅ buffet នៅវត្តខ្ញុំញ៉ាំមកជារៀនភាសាមួយថ្មីគេថាទៅខ្ញុំមិនទៅប៊ូហ្វេនៅវត្តមែនអូមហូបអាហារសុំទោសមហូបអាសតបាយបីក្បាក់តែខ្ញុំយកមិនកើតហើយមិនសុខបាទបងប្អូនចេះជួយខ្ញុំណាយកដាក់មកយកដាក់ទៅឲ្យបុគ្គលខ្ញុំតាមពងការទឹកច្រើនវិញខ្ញុំយកមកណាខ្ញុំដាក់ឧទ្ទកញ៉ាំញ៉ាំបីញ៉ាំមកតែសូមអរគុណជូនដាក់ផលរបស់គ្នាប៊ូហ្វេមែនមហូបសល់មួម្ចាស់ថ្លៃណាខ្ញុំមិនដាក់វិញណាតែ complete ប្រទេសអូស្ត្រាលីតាំងពីថ្ងៃនេះគេធ្វើការ steak ទេណាក្នុងមួយថ្ងៃ8លីត្រ
ចំណៃហាមៀលណាដែលយើងត្រូវញ៉ាំមួយមុខមួយឆ្អែកណា8លានចូលក្នុងធុងសម្រាប់8លានមីលចូលក្នុងធុងសម្រាប់នៅខ្ញុំបិណ្ឌយើងខ្ញុំមើលតើនឹងប្រមាណធុងនេះបានធុងសម្រាប់ទេរបស់ចាញ់មកដឹងនិយាយស្មានតែតាមដឹងកថាតែមិនថាច្រើនមកឆ្នាំច្រើនរបស់ចៅចែកពីយើងមកខ្ញុំបិណ្ឌខ្ញុំគាត់ថាណិតខ្ញុំជាកូនប៉ុលពតនោះនៅសម័យប៉ុលពតនោះគឺឃើញមកអាយគឺអត់ស្ដាយអត់ហ៊ានបោះចោលនិយាយត្រង់ខ្ញុំអណិតមកឃើញពួកយើងកាលហ្នឹងមកក្របអង្គក៏គិតដែរខ្ញុំវាមនុស្សរៀនខាងវិទ្យាសាស្ត្រមកក្របក៏ជួយធម្មពលបានរួមបានប្រហែលមកដែរនេះគិតយ៉ាងហូចដែរឯកូនកែកមួយក៏អាចបានផ្ដល់សាច់ដុំខ្ញុំបានបន្តិចដែរអានឹងតែគិតសពគ្រប់ហ្នឹងតែតែដល់តែចឹងទៅអគុកបានយើងវាចេះជំរៀងថាយើងត្រូវគិតណាយ៉ាងអត់ឃើញសម័យគាត់វាបោះចោលគ្នានេះញ៉ាំមកមួយម៉ាត់បីម៉ាត់មិនឆ្ងាញ់វាមិនចូលចិត្តបោះចោលគ្នាតែគិតហ្នឹងណាអានឹងបញ្ញាទៀតក្នុងសង្គមសាលារៀនអត់បង្រៀនទេចំពោះខ្ញុំមិនមែនបន្ទោសតែយើងអត់បង្រៀនណាប្រហែលការបបាក់ចិត្តនេះយើងត្រូវគិតយើងកុំអោយហួសថាបបាក់ចិត្តហួសពេកពិបាកចិត្តហួសពេកកង្វល់ច្រើនពេកអានឹងទៅជារោគទៅវិញបងប្អូនត្រូវតែមានកង្វល់ទីទុបើយើងមិនកង្វល់ព្រះអាចធ្វើអីទៅតោះខ្ញុំសុខថ្ងៃខ្ញុំតែទៅលូអ្នកធ្វើការខ្ញុំតែចេះចេះតែខុសនេះខុសនោះអាតការកំពិតកំពុកមិនត្រូវខុសខុសដែរអានឹងអត់ទៅអល់វិញយល់បងប្អូនឡើយត្រូវការការកង្វល់ត្រូវការពួយបារម្ភមិនអញ្ចឹងទេគ្មានលុយចាយទេបើយើងមិនខ្វល់មិនខ្វួយទេគ្មានតែរលួយបាត់ទៅធ្វើការវាចប់អមយ៉ាងអមឡើយទៅតែមានកង្វល់ជានេះតើរោគសញ្ញាអ្វីដែលខ្ញុំចង់មកបងប្អូននិយាយអានេះនិយាយលេងច្រើនបែបឆាតិចរោគសញ្ញាវិច័យជា2ដូចខ្ញុំថាកង្វល់តិចតួចវិជារឿងធម្មតាថ្ងៃខ្ញុំកង្វល់ជាងគេដូចខ្ញុំប្រជុំមួយបុគ្គលខ្ញុំយ៉ាងបុគ្គលខ្ញុំយកឃើញថាខ្ញុំអូដូចជាវិច័យគេហៅថាស្ងប់អារម្មណ៍ដល់ហើយអត់មាន stress តាមពិតខ្ញុំនិយាយថាខ្ញុំ stressហើយមហាកង្វល់ជាងគេក្នុងពិភពលោកនេះ the stress the most stressful person in the world man ព្រោះយើងឃើញក្រៅអញ្ចឹងតែខាងក្នុងមិនមែនខ្វល់ដូចអីអញ្ចឹងអញ្ចឹងមកគេសម្ភាសខ្ញុំនឹងខ្ញុំជម្រាបឲ្យម្ដងហ្នឹងខាងសាលាក្រុមក៏ថតពីប្រវត្តិខ្ញុំហើយក៏ឆ្ងល់ឯងចែកដល់ក៏ទៅសុខខ្មែរជាមួយលោកម្អងនេះក៏បោកវិញហើយក៏ឆ្ងល់ថាខ្មែរយើងខុសសាសគេឃើញខ្មែរយើងដូចខ្ញុំក៏ជាតរខ្ញុំតាំងពីស្គាល់ខ្ញុំមកត្រង់នេះខ្ញុំញញឹមរហូតមកពីសម័យប៉ុលពតហើយនៅតែញញឹមទៀតរោងទុកមួយឆ្នាំសម្រាប់ឪពុកម្ដាយស្លាប់អីអស់មានមានអីស្លាប់យ៉ាងច្រើននៅតែញញឹមឃើញញញឹមរហូតអ្នកឯងទៅអត់មានការលំបាកចិត្តឯងថា post traumatic disorder ពីគេណាឬក៏ផ្លែបាក់ទៅចេះខ្ញុំថាស្អីក៏មានតែខាងក្នុងទៅខាងក្រៅយើងអត់បញ្ចេញព្រោះទំនៀមទម្លាប់យើងមិនចង់បង្ហាញតែកណៃយើងបង្ហាញថាយើងកង្វល់គេថាយើងឈួតយកដាក់ទៅព្រៃឆ្លោតនិយាយលេងណាបាទតាមពិតមែនឯងកង្វល់ដូចតែគ្នាណាកង្វល់ខ្ញុំគាត់ថាយើងត្រូវត្រួតត្រាកង្វល់ហ្នឹងឯងខ្ញុំមានកង្វល់ជាងគេបើថាខ្ញុំសាលាក្រុងផងណាដូចថ្ងៃនេះរត់ចូលឡើងចាស់ហើយទី2ខាងផ្នែកទី8ណាខ្លួនឯងទទួលខុសត្រូវទី3ខាងផ្នែកចិត្តសាស្ត្រក្នុងអាសាវនេះត្រូវទៅរៀបចំជួយមួយគេអានឹងគេថាហើយទី4កម្ពុជា vision ក្រុមមានខ្ញុំទីខំរដ្ឋឯកនេះក៏សុំពីនេះចូលបនសញ្ញាសុំចូលបនសញ្ញាចូលបនកម្ពុជា vision ណាហើយលើរដ្ឋកាហើយគឺទៅចូលណានឹងបញ្ជូនស្អែកនឹងទៅចូលបនទៅទៀតដើម្បីបានប្រកាសជួយព្យាបាលខ្មែរយើងនៅស្រុកខ្មែរហើយមួយទៀតមិនទាន់បានដាក់សុំទោសដែលយឺតដែរដោយសារចេះគាត់
គាត់លោកស្រីអញ្ចឹងគាត់ដើរលេងច្រើនទៅស្រុកយើងចំណានគាត់បានរៀបចំគាត់រវល់ពេកឡើងគាត់ហើយគាត់ផ្ញើរូបថតខ្ញុំបាន2-3មួយតនេះមិនតមានពេកដាក់ខ្ញុំដាក់អំពីបងប្អូនដែលចូល50ដុល្លារបានក50គីឡូបានមីវត្ថុបានទឹកត្រីឬក៏បានត្រីខកំប៉ុងនេះខ្ញុំដាក់តែជាយុគនេះខ្ញុំប្រាប់ដល់តែនិយាយចឹងភ្លេចដល់ខ្ញុំទៅសរសេរសិនខ្ញុំភ្លេចដល់ហើយឥឡូវពួកការងារវាជួយពេកបាទអានឹងអត់បាយបាទអានឹងអត់បាយអានឹងក៏មួយដែរមកការងារនេះបែកកំពុកច្រើនណាស់វិញឡើងចង់ចេះថាដាក់នេះដាក់នោះក៏អត់មានពេលដាក់គឺនេះគាត់ទៅសាលាក្រុងទៅមួយថ្ងៃពេញ4ដង2-3ដងអត់មានពេលមិនទាន់សរសេររបាយការណ៍ជូនគេផងពីអតីតបាននេះបាទមិនទាន់របាយការណ៍ថាយើងទៅណាទៅណាជូនរបាយការណ៍ជូនគេណាបោះមករូបសញ្ញារូបសញ្ញាមានអ្នកខុសខុសគ្នាក្នុងការកង្វល់ប្រមាណចិត្តហ្នឹងតែយើងអាចដឹងបានបងប្អូនយើងអាចដឹងបានយើងជាបងប្អូនក្នុងគ្រួសារយើងណាឃើញតែហ្នឹងដូចមូម៉ៅក្តៅក្រហាយដូចតែមិននៅនឹងនោះនេះស្អីក៏ដោយគឺថាអីដែលឆាវអូឆេងឆាវភ្លាមភ្លាមណាខុសធម្មតាអានឹងត្រូវតែពីគ្រោះគ្នាសិនបើយើងតែចេញមិត្តភក្តិឬបងប្អូនយើងអញ្ចឹងខ្ញុំជឿចិត្តនិយាយអញ្ចឹងមកខ្ញុំជម្រាបបងប្អូនដែលរស់បានយូរ300នាក់75ឆ្នាំនិង15ឆ្នាំបូកទៅអាយុ90ឥឡូវហ្នឹងនៅតែ60នាក់800នាក់ទៅនៅសល់តែ60នាក់រឿងអីគឺនឹងអីតកតងគ្នាទាំងអស់7ឆ្នាំក៏ដូចគ្នាការសិក្សាថ្ងៃនេះម្ល៉េះគឺយើងត្រូវគិតថារស់បានយូរគឺត្រូវយើងការទប់ទល់ខ្លួនយើងផ្លាច់ផ្លាច់ចិត្តមួយអីវិញជឿទៀតដូចខ្ញុំនិយាយដដែល stay active គឺថាយើងត្រូវតែរវល់រហូតពីអង់គ្លេសថា always active stay active ដូចថ្ងៃនេះដែលចាស់ចាស់ក៏ពង wow មនុស្សមកគេពេញមកហូលខ្លះរំទៅខាងគិតហូលវាមានកន្លែងណាកន្លែងកាហ្វេតែរមកន្លែងទីពោវាចៀតទៅបងចាំថាការរមរែកនេះមិនមែនជាអក្រក់នេះយើងយល់ខុសនោះគុំយើងយល់ខុសការរមរែកគឺជាការហាត់ប្រាណទៅវិញនេះគឺថាហាត់ប្រាណផ្លូវចិត្តផ្លូវកាយផងពេលដែលយើងរមចូលរមឡើងនឹងមានន័យថាខួរក្បាលយើងប្រុងប្រយ័ត្នសង្វាក់ទៅគិតណាចាំស្មារតីយើងជន់ជើងគេជន់គេលេងស្រឡាញ់យើងប្រដៅជន់សងសាទឹកបានថ្មីថ្មោលេងលេងអញ្ចឹងនិយាយលេងមួយចាស់ចាស់គេខ្ញុំទៅនេះស៊ីសុខភាពថាចាស់ចាស់សុខនេះគាត់មានផ្ទះតែម្នាក់ឯងជួរផ្ទះ3 4 5កន្ទុះមកផ្ទះ2ជាន់នេះនោះតែជួបប្តីគាត់ស្លាប់ទៅឬក៏ពូគាត់ស្លាប់ទៅគាត់នៅតែម្នាក់ឯងសុខនេះគាត់ចង់ទៅនៅស៊ីហូមឯងហើយគាត់ខ្ញុំថាខ្ញុំនិយាយទីសុខភាពថាឥឡូវមិនដឹងអញ្ចឹងទេមិនក៏មិនណាត់គ្នាទៅណាត់គ្នាដូចយើងនៅក្មេងណាណាត់គ្នាទៅលេងតែចាស់យើងក៏ដល់ឲ្យសប្បាយចិត្តកាលយើងណាត់គ្នាអីតោះយើងមើលស្អែកយើងទៅណាទីក្រុងម៉ែប៊ុនណាតោះទៅជីកទៅភ្លើងមួយគ្នាទៅតែបែរស្រឡាញ់គ្នាកាន់ដៃគ្នាទៅមានអីតោះកាន់ដៃគ្នាសប្បាយទៅវាចេញជាតិអាការសប្បាយក្នុងគុកបាយយើងអុកស៊ីតូស៊ីនធ្វើយើងសប្បាយ I love chemical អានេះទៅយើងទៅរូម៉ានយូសប្បាយពោះអាការពិបាកចិត្តអីវារំសាយបាត់បាត់អានេះជារូបមួយក្នុងការបំបត្តិនៅរោគចិត្តសាស្ត្រនេះខ្ញុំចង់និយាយពីរឿងទស្សនៈរបស់ខ្ញុំណាខ្ញុំជឿចិត្តថាតាប់គ្នាទៅស្រឡាញ់គ្នាស្រឡាញ់ទៅយប់ឡើងនៅផ្ទះអ្នកឯងទៅខ្ញុំនៅផ្ទះខ្ញុំក៏បានរឿងឯណាយើងទៅគេងផ្ទះអ្នកឯងទៅយប់ស្អែកទៅគេងអ្នកនោះវិញទៅតែយើងកុំឲ្យបើថាកូនចៅរបស់យើងមិនចង់ឲ្យយើងរៀបការទេគេមិនបាច់ទេយើងជា partner គាត់ថាមិត្តភក្តិមិត្តភក្តិស្រឡាញ់ចិត្តវិច័យទៅពីមិត្តភក្តិធម្មតាមិត្តភក្តិសំណក់រមិភៈដោយសង្សារដោយប្រពន្ធប្រៃក៏បានដែរប៉ុន្តែយកអត់មានរៀបការអានោះតែបានដែរតែយើងនៅតែផ្សេងគ្នាទៅអានោះរស់បានយូរទៅវិញប
ផ្លូវចិត្តក៏ល្អខួរក្បាលក៏ចងចាំល្អនេះការសិក្សាណាណាហើយយើងដើរចុះយើងនិយាយទៅផ្លូវនេះគឺដើររំដបមកដល់ផ្ទះវិញរំបានគីឡូ10000ទៅចំអញដើរដូចប្រមាណ7000-3000-40000ជំហានណាអញសុខភាពបានបាច់ទៅហាត់ប្រាំទៅឯខាតនេះព្រោះយើងឆែកថាមកពលបាត់ទៅហើយអានេះខ្ញុំនិយាយពីរឿងទេសនារបស់ខ្ញុំណាមកខ្ញុំរងអត់មានពេលហាត់ប្រាំនេះព្រោះខ្ញុំដើរច្រើនណាស់ខ្ញុំមើលចំ310ចំ13000ជំហានគាត់ចុះឡើងហ្វាមស៊ីចុះឡើងទៅទៅនោះណាអានឹងគឺជាការអាកា active stay active ប្រាំអង់គ្លេសយើងថាយើងទៅរវល់រហូតយើងមិនទៅណេដែរចុះឡើងទេអ្នកសណប់យើងបង្កើតរោគសណប់ណាអានឹងគេរោគសណប់គឺគ្រោះថ្នាក់មែនតើដូចទៅផ្អែមឬឈាមឬនោះនឹងគ្រប់យ៉ាងបាទម្ល៉េះបើយើងឃើញបងប្អូនយើងឬក៏ក្រុមគ្រួសារយើងមានបញ្ហាផ្លូវចិត្តសាមូមកក្រោយថាអត់មានពុកពុកណាយឯណាអានឹងទៅក៏បោះស្លាកំទុកវាតទុកយូរកាន់តែពិបាកតែណាហើយយើងត្រូវតែដោះស្រាយហើយអ្នកដែលមានបញ្ហានេះយើងដឹងធ្វើឲ្យប្រុងប្រយ័ត្នប្រុងល្អនេះគឺថាចិត្តរីមាយថាចិត្តរីមាយក៏ថាមកធ្វើនេះក៏ខុសទៅនោះនេះគឺនោះដូចថាមិនមកអារម្មណ៍អត់មានន័យថាគុកបានយើងវាអត់សម្រាប់អត់សមាធិណាវាអត់អត់បកអត់នឹងណោណាអានឹងក៏អត់អល់ដែរហើយយើងត្រូវការទីពីគ្រូមិនគ្រូមួយទេយើងត្រូវជួបវិចារណិតឬអសតការីបងប្អូនយើងច្រើនតែមិនថាសាគីសាចូលចិត្តជួបខ្ញុំអញ្ចឹងបានបងប្អូនដែរចង់ជួបខ្ញុំតោះតែមើលបូបាល់ហ្វូនខ្ញុំហើយខ្ញុំចាប់ថាមើលដាក់អសតលីមហ្វាមស៊ី Facebook ទៅសាប់តាចុចមកទៅបើដាក់ like it ឬ follow it សាប់តាឃើញចេញរូបមនុស្សចម្លែកម្នាក់អាគឺរូបខ្ញុំហ្នឹងឯងចេញយីលីណាឃើញរូបបរោះចម្លែកម្នាក់ហ្នឹងចុចទៅលើក្បាលអសនឃើញចេញហ្នឹងឯងចាំខ្ញុំនៅមកម៉ានមកនៅទេឬក៏ខ្ញុំមក9មក2កន្លះទេថ្ងៃគៀខ្ញុំនៅដល់មកម៉ានថ្ងៃពហុពុទ្ធខ្ញុំមកនៅទេថ្ងៃនេះថ្ងៃពហុខ្ញុំនៅមក10កន្លះទៅមក6កន្លះ7ថ្ងៃសុខថ្ងៃសៅរ៍ទៀតណាខ្ញុំដាក់ចេញនេះហើយបងប្អូនតាមតកាសញ្ញាគឺតែតែមើលហ្នឹងតែមិនមើលទីមកខ្ញុំចង់មកជួបខ្ញុំផ្សាយតែមកព្រាវបបាពួកខ្ញុំរយៈនេះ4ឆ្នាំនេះមួយស្លាយក្រុមតែឥឡូវខ្ញុំដល់ពេលបងប្អូនមួយចំនួនទាំងសាសគេហ្នឹងមិនថាសាសគេសាអីគេដឹងតែមកវេលាខ្ញុំនៅគេមកគឺតែតែនៅមកពេលគេមុនមកគេទូរស័ព្ទខ្ញុំឲ្យខាតមកអ្នកណាមកជួយតែខាតហ្វាន់ជីងរីងតិចតែខ្ញុំនៅនៅមកម៉ានអូគាត់តែមកមួយកន្លះកញ្ញាម៉ាយមកពីកន្លះមកវិញមិនខ្លាចដឹងណាតាមមកសញ្ញាកន្លះស្នាមវាបញ្ញាកន្លះស្នាមមួយចំនួនគឺត្រូវការខ្ញុំមិនបានអសតក្រៃស្រាប់បានទេអសតក្រៃម្ល៉េះវាអត់មានកន្លែងសញ្ញាច្រើនមានតែខ្ញុំឬក៏តែបណ្ណាល័យដែលខ្ញុំបង្កើតណាពេលកូវីដណានឹងថា Justice of a Peace អានឹងគឺត្រូវការបាទ